បាទរីស៊ូពុកម៉ែបងប្អូនទាំងនេះសូមស្វាគមន៍មកកាន់ Channel បន្ថែម Official បាទជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយសម្រាប់ថ្ងៃនេះដែរយើងនឹងទៅសិក្សាបន្តទៀតអំពីមេរៀនចាស់របស់យើងណាបាទដែល title បាទចំណងជើងយើងដាក់ថា sayings and proverbs គេមកទៀត sayings and proverbs in ខ្មែរយើងបកថាភាសិតនិងសុភាសិតណាអូខេអញ្ចឹងដូចបងប្អូនដឹងស្រាប់ហើយយើងបានសិក្សាបានមួយចំនួនហើយណាអូខេកាលពីវីដេអូមុនណាអូខេអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាបន្តទៀតណាអូខេ let's go together អូខេ number 61ទី61ណាអូខេអញ្ចឹងយើងអានថា a man is valued as he makes himself valuable again មកទៀត a man is valued as he makes himself valuable in ខ្មែរយើងបកថាតម្លៃរបស់មនុស្សយើងម្នាក់វាអាស្រ័យទៅលើយើងជាអ្នកធ្វើណាអូខេអញ្ចឹងពាក្យថាអូខេអញ្ចឹងពាក្យទីមួយអានថា value again មកទៀត value អញ្ចឹងពាក្យថា value part of speech verb in ខ្មែរយើងបកថាវាតម្លៃណាអូខេ next តទៀតអូខេអញ្ចឹងពាក្យតទៀតអានថា valuable again មកទៀត valuable អញ្ចឹងពាក្យថា valuable part of speech adjective in ខ្មែរយើងបកថាដែលមានតម្លៃណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតจะអានថា make again មកទៀត make អញ្ចឹងពាក្យថា make part of speech verb in ខ្មែរយើងបកថាធ្វើឬក៏បង្កើតណាអូខេ next តទៀត62ទី62ណាអូខេអញ្ចឹងទី62យើងអានថាa merry heart is a good medicine one more time នៅទៀត a merry heart is a good medicine in ខ្មែរយើងបកថាទឹកចិត្តរីករាយគឺជាឱសថដ៏ប្រសើរណាអូខេអញ្ចឹងពាក្យទី1អានថា Mary again មកទៀត Mary អញ្ចឹងពាក្យថា Mary part of speech adjective in ខ្មែរយើងបកថាដែលសប្បាយរីករាយណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា heart again មកទៀត heart អញ្ចឹងពាក្យថា heart part of speech noun in ខ្មែរយើងបកថាទឹកចិត្តណាអញ្ចឹងអាចបកថាទឹកចិត្តក៏បានឬក៏បេះដូងក៏បានណាអូខេហើយពាក្យបន្តទៀតអានថា medicine one more time នៅទៀត medicine អញ្ចឹងពាក្យថា medicine នឹង part of speech noun in ខ្មែរយើងបកថាឱសថណាអូខេអញ្ចឹងអាចបកឱសថយ៉ាងហ្នឹងណាដូចជាថ្នាំពេទ្យអញ្ចឹងណាអូខេ next តទៀតអូខេ63ទី63ណាអូខេអញ្ចឹងអានថា an occasion lost cannot be redeemed again មកទៀត an occasion lost cannot be redeemed អូខេអញ្ចឹង in ខ្មែរយើងបកថាឱកាសណាឱកាសដែលមានឱកាសដែលបាត់បង់ទៅហើយมันអាចមានម្ដងទៀតបានទេណាអូខេហើយអញ្ចឹងទៅមើលពាក្យនៅក្នុង clean នឹងតែម្ដងអូខេអញ្ចឹងពាក្យទី1អានថា occasion again ម្ដងទៀត occasion អញ្ចឹងពាក្យ occasion នឹង part of speech noun in ខ្មែរយើងបកថាឱកាសណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតយើងអានថា redeem again ម្ដងទៀត redeem អញ្ចឹងពាក្យថា redeem part of speech verb in ខ្មែរយើងបកថាទូទាត់សងណាគេទូទាត់សងឬក៏បំពេញអញ្ចឹងណាអូខេ next តទៀតអូខេ64ទី64ណាគេអញ្ចឹងយើងអានថា an ox is taken by the horns and a man by his tongue one more time ទៀត an ox is taken by the horns and a man by his tongue in ខ្មែរយើងបកថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកណាអូខេអញ្ចឹងបងប្អូនធ្លាប់ឮណាគេតែនិយាយថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកអញ្ចឹងទៅណាអូខេយើងទៅសិក្សាពាក្យនៅក្នុង clean នឹងតែម្ដងអូខេអញ្ចឹងពាក្យទី1អានថា ox again ម្ដងទៀត ox អញ្ចឹងពាក្យថា ox part of speech noun in ខ្មែរយើងបកថាគោឈ្មោលណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា take again take អញ្ចឹងពាក្យថា take part of speech verb in ខ្មែរយើងបកថាយកឬក៏នាំយកអីចឹងណាបាទអូខេតែពាក្យនៅក្នុង clean នេះយើងប្រើ taken ណាអូខេអញ្ចឹង taken ហ្នឹងវាជា past participle របស់ take ណាអូខេអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា tongue again ម្ដងទៀត tongue អញ្ចឹងពាក្យថា tongue part of speech noun in ខ្មែរយើងបកថាអណ្ដាតណាអូខេអណ្ដាតក៏បានឬក៏ពាក្យសម្ដីអញ្ចឹងណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា horn again horn អញ្ចឹងពាក្យថា horn part of speech noun in ខ្មែរយើងបកថាស្នែងណាអូខេស្នែងសត្វអីចឹងណា
Okay, next តទៀត Okay 65 ទី 65 ណាគេអញ្ចឹងយើងអានថា A patient man wins the day យ៉ាគេមកទៀត A patient man wins the day យ៉ាអ៊ីនខ្មែរយើងបកថាមនុស្សដែលមានចិត្តអំណត់អត់ធន់នឹងអាចឈ្នះពេលវេលាណាអូខេយើងទៅមើលពាក្យនៅក្នុង clean នឹងតែម្ដងអូខេអញ្ចឹងពាក្យទី1អានថា patient យ៉ាគេមកទៀត patient យ៉ាអញ្ចឹងពាក្យថា patient part of speech ជា noun នៅខ្មែរយើងបកថាអត់ធ្មត់ឬក៏ចិត្តធ្ងន់នេះអញ្ចឹងណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតយើងអានថា win យ៉ា again win យ៉ាអញ្ចឹងពាក្យថា win part of speech ជា noun in ខ្មែរយើងបកថាឈ្នះណាអូខេ next តទៀត 66 ណា ទី 66 អូខេអញ្ចឹងយើងអានថា A small leak will sink a great ship យ៉ា again មកទៀត A small leak will sink a great ship យ៉ា in ខ្មែរយើងបកថារៀងតូចតាចអាចបង្កឲ្យទៅជារឿងធំបានណាអូខេ next អូខេអញ្ចឹងពាក្យទី1យើងអានថា leak យ៉ា again មកទៀត leak យ៉ាអញ្ចឹងពាក្យថា leak part of speech យ៉ាង noun in ខ្មែរយើងបកថាកន្លែងធ្លីណាកន្លែងធ្លុះធ្លាយអញ្ចឹងណាអូខេ next តទៀតអូខេអញ្ចឹងពាក្យតទៀតយើងអានថា sink យ៉ា again មកទៀត sink យ៉ាអញ្ចឹងពាក្យថា sink part of speech យ៉ា verb យ៉ា in ខ្មែរយើងបកថាពន្លិចណាអូខេពន្លិចឬក៏ធ្វើឲ្យលិចអីចឹងណាអូខេ next តទៀតអូខេពាក្យតទៀតយើងអានថា great ship យ៉ា again មកទៀត great ship យ៉ាអញ្ចឹងមានតែ great ship part of speech ជា noun in ខ្មែរយើងបកថានាវាដ៏ធំណាអូខេនាវាដ៏ធំអញ្ចឹងណាអូខេ next តទៀត67 ទី 67ណាអូខេអញ្ចឹងយើងអានថា A storm is teacup យ៉ា again មកទៀត A storm is teacup យ៉ា in ខ្មែរយើងបកថារឿងតូចតាចឲ្យคล้ายទៅជារឿងធំណាអូខេអញ្ចឹងពាក្យទី1អានថា storm យ៉ា again មកទៀត storm យ៉ាអញ្ចឹងពាក្យ storm part of speech ជា noun in ខ្មែរយើងបកថាខ្យល់ព្យុះណាអូខេ next word ជាមួយពាក្យបន្តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា teacup យ៉ា again មកទៀត teacup យ៉ាអញ្ចឹងពាក្យ teacup part of speech ជា noun in ខ្មែរយើងបកថាពែងតែណាអូខេពែងយើងសម្រាប់សត្វតែដាក់អញ្ចឹងណាអូខេ next តទៀតអូខេ68 ទី 68ណាអូខេអញ្ចឹងយើងអានថា A soldier is the man who is trained to die យ៉ាគេមកទៀត A soldier is the man who is trained to die យ៉ា in ខ្មែរយើងបកថាទាហានគឺជាមនុស្សដែលវឹកហាត់ដើម្បីទៅស្លាប់ណាអូខេអូខេអញ្ចឹងយើងទៅមើលពាក្យនៅក្នុង clean នេះតែម្ដងអូខេអញ្ចឹងពាក្យទី1អានថា soldier យ៉ាគេមកទៀត soldier យ៉ាអញ្ចឹងពាក្យថា soldier នឹង part of speech យ៉ា noun in ខ្មែរយើងបកថាទាហានណាអូខេអញ្ចឹងបងប្អូនស្គាល់ពលទាហានអញ្ចឹងណាអូខេពាក្យបន្តទៀតអានថា train យ៉ាគេមកទៀត train យ៉ាអញ្ចឹងពាក្យ train part of speech យ៉ា verb យ៉ា in ខ្មែរយើងបកថាវឹកហាត់ណាគេចឹងអាចបកថាវឹកហាត់វឹកវើអញ្ចឹងណាឬក៏បង្វឹកអីចឹងទៅណាអូខេ next តទៀត A tree must be bent while young យ៉ាគេមកទៀត A tree must be bent while young យ៉ា in ខ្មែរយើងបកថាប្រដៅកូនតន់ប្រដៅកូនចៅតន់នៅក្មេងណាគេតន់ពួកវានៅក្មេងអញ្ចឹងណាអូខេអញ្ចឹងពាក្យទី1អានថា tree យ៉ាគេមកទៀត tree យ៉ាអញ្ចឹងពាក្យ tree part of speech យ៉ា noun in ខ្មែរយើងបកថាដើមឈើណាអូខេអញ្ចឹងបងប្អូនស្គាល់ដើមឈើណាបាទអូខេបន្តទៀត next អូខេអញ្ចឹងពាក្យបន្តទៀតអានថា bent អូខេ again bent យ៉ាអញ្ចឹងពាក្យ bent part of speech យ៉ា verb in ខ្មែរយើងបកថាបត់ណាគេបត់ឬក៏ពុតអីចឹងបត់បានពុតអីចឹងទៅណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា young អូខេ again young យ៉ាងអញ្ចឹងពាក្យ young part of speech ជា adjective យ៉ាង in ខ្មែរយើងបកថានៅក្មេងណាអូខេនៅវ័យក្មេងអញ្ចឹងណាអូខេ next តទៀតnumber 70 ទី 70ណាអូខេអញ្ចឹងយើងអានថា a watch pot never boils យ៉ាង again មកទៀតA watch pot never boils យ៉ា in ខ្មែរយើងបកថាអ្វីដែលរងចាំកម្រមកដល់ណាអូខេអញ្ចឹងមានន័យថាអ្វីដែលយើងរងចាំហ្នឹងគឺវាកម្រមកដល់ណាតែបើយើងអត់ចាំវិញគឺលឿនបំផុតណាអូខេមកផ្លែមកដល់អញ្ចឹងទៅណាអូខេយើងទៅមើលពាក្យនៅក្នុង clean ហ្នឹងតែម្ដងអូខេអញ្ចឹងពាក្យទី1អានថា watch យ៉ា again ម្ដងទៀត watch យ៉ាអញ្ចឹងពាក្យថា watch part of speech យ៉ា verb in ខ្មែរយើងបកថាមើលណាគេមើលឬក៏ទស្សនាអញ្ចឹងណាអូខេ next តទៀតអូខេអញ្ចឹងពាក្យបន្តទៀតអានថា pot យ៉ា again មកទៀត
pot ចាអញ្ចឹងពីតែ pot part of speech យ៉ាង noun in ខ្មែរយើងបកថាយ៉ាឆ្នាំងណាគេឆ្នាំងយើងដាំបាយដាំស្លអញ្ចឹងណាអូខេ next តទៀតអូខេអញ្ចឹងពីបន្តទៀតយើងអានថា boil យ៉ា again បន្តទៀត boil យ៉ាអញ្ចឹងពីតែ boil part of speech យ៉ា verb in ខ្មែរយើងបកថាយ៉ាស្ងោរណាគេស្ងោរឬក៏ពុះទឹកយើងដាំពុះអញ្ចឹងណាអូខេOkay, so that should be all for today. Thanks so much for your times and for watching. Okay, អញ្ចឹងសម្រាប់មេរៀនរបស់យើងគឺចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនតាំងពីដើមរហូតដល់ចប់ហើយបងប្អូនមានចម្ងល់អីបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូខ្ញុំបានអូខេហើយចុងក្រោយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងនេះជួបតែសុខភាពល្អសំណាងល្អនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់អូខេជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ